គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសម្រេចដាក់ផែនការបង្កើនការសហការគ្នារវាងគណៈបកក្រៅរដ្ឋាភិបាលឲ្យបាន3គណៈបកបន្ថែមទៀតដើម្បីឲ្យគ្រប់ចំនួន7គណៈបកមុនការចូលរួមការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះប្រធានគណៈកម្មាធិការនយោបាយនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានបដិទ្យងសង្គមាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាក្រុមរបស់លោកនឹងសម្របសម្រួលឲ្យមានការសហការគ្នាឲ្យបានគណៈបកចំនួន7ឈ្មោះទៅរកគោលដៅតែមួយក្រោមគោលការណ៍ចែកមណ្ឌលគ្នាដើម្បីប្រមូលសម្លេងឆ្នោតដែលពលរដ្ឋម្ចាស់ឆ្នោតធ្លាប់គាំទ្រខ្លួនប៉ុន្តែត្រូវបានគេបោះបង់ចោលដោយសារតែសម្លេងមិនគ្រប់ចំនួនក្នុងការទទួលបាននៅអាសនៈក្នុងរដ្ឋសភាសម្រាប់ធ្វើជាតំណាងរបស់ពលរដ្ឋនាពេលកន្លងមកលោកបន្តថាការបង្កើតសម្ព័ន្ធភាពរវាងគណៈបកក្រៅរដ្ឋាភិបាលនឹងគ្មានប្រយោជន៍ទេប្រសិនបើការរួបរួមនេះគ្រាន់តែដើម្បីស្វែងរកកៅអីខ្លះក្នុងរដ្ឋសភាដើម្បីកំដរបកកណ្ដាលអំណាចឲ្យគេធ្វើអ្វីៗស្រេចតែនឹងទម្លឹងចិត្តដោយដែលបានឃើញនាពេលកន្លងមកប៉ុន្តែការចងសម្ព័ន្ធរវាងគណៈបកក្រៅរដ្ឋាភិបាលនៅពេលនេះមានបំណងតែមួយគត់គឺដើម្បីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឲ្យល្អប្រសើរតែប៉ុណ្ណោះបដិទ្យងសង្គមអះអាងថាការធ្វើនយោបាយមិនមែនគ្រាន់តែប្រកួតប្រជែងយកទៅយកកៅអីនៅក្នុងរដ្ឋសភាប៉ុណ្ណោះទេប៉ុន្តែគោលដៅពិតប្រាកដគឺដើម្បីលើកស្ទួយសិទ្ធិមនុស្សជំរុញឲ្យមានការបើកលំហលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រជាពលរដ្ឋម្ចាស់ឆ្នោតនិងមេដឹកនាំបកក្រៅរដ្ឋាភិបាលទាំងអស់ដើម្បីឲ្យពួកគេអាចទៅចូលរួមក្នុងការកសាងសង្គមជាតិដោយគ្មានការភ័យខ្លាចនិងដើម្បីកុំឲ្យគណៈបកណាមួយសម្រេចវាសនាប្រទេសកម្ពុជាដោយឯកបកទៅថ្ងៃខាងមុខទៀតការអះអាងនេះធ្វើឡើងបន្ទាប់ពីគណៈបកចំនួន4បានសម្រេចសហការចងសម្ព័ន្ធភាពជាមួយគ្នាដើម្បីចូលរួមប្រកួតប្រជែងជាមួយនឹងបកកណ្ដាលអំណាចនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខស្ថាបនិកនៃអង្គការអភិវឌ្ឍផ្នែកគណិតលោកសេចសុជាតិបានប្រាប់សារព័ត៌មាន The Cambodia Daily ថាការលើកឡើងរបស់បដិទ្ធយ៉ងសង្កូម៉ាគឺជារឿងត្រឹមត្រូវប៉ុន្តែគណៈបកដែលមានសម្លេងច្រើនជាងគេដូចជាបកភ្លើងទៀនជាដើមមិនដឹងថាតើពួកគេនឹងយល់ស្របនឹងការអនុវត្តផែនការរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលមានសម្លេងតិចជាងខ្លួនឬក៏អត់នោះទេបដិទ្ធសេចក្តីជាតិលើកឡើងថាការចងសម្ព័ន្ធដើម្បីលើកស្ទួយប្រជាធិបតេយ្យគឺជាគោលការណ៍ល្អក៏ប៉ុន្តែការសហការនេះត្រូវតែធានានូវភាពឯករាជ្យលើតំណែងគណៈបកដែលដឹកនាំទៅរកការចងសម្ព័ន្ធភាពនេះជៀសវាងមានអ្នកបញ្ជាពីក្រោយខ្នងនៃគណៈបកណាមួយដូចជាគណៈបកភ្លើងទៀនដែលគេសង្ស័យថាមានអ្នកបញ្ជាពីក្រៅស្រុកដែលជាមូលហេតុនាំឲ្យសម្ព័ន្ធភាពនេះមិនអាចបន្តដំណើរទៅមុខទៀតបានយូរអង្វែងនោះលោកបញ្ជាក់ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមានចក្ខុវិស័យវែងឆ្ងាយគិតដល់អនាគតប្រជាធិបតេយ្យប៉ុន្តែប្រសិនបើការចងសម្ព័ន្ធភាពនេះជួបជាមួយនឹងមេដឹកនាំនយោបាយផ្សេងដែលចូលរួមក្នុងចលនានយោបាយគ្រាន់តែដើម្បីដំណែងតួនាទីបនស័ក្តិលៀបសការៈនោះសម្ព័ន្ធភាពនេះនឹងអាចបែកបាក់ទៅវិញទៅថ្ងៃណាមួយជាមិនខានព្រោះថាគណៈបកដែលចូលរួមចងសម្ព័ន្ធជាមួយខ្លួននោះក៏ធ្លាប់មានប្រវត្តិរត់ចោលដៃគូរបស់ខ្លួនពីមុនមកដែរកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2022គណៈបកក្រៅរដ្ឋាភិបាលចំនួន4រួមមានបកភ្លើងទៀនបកឆន្ទៈខ្មែរបកកែតម្រង់កម្ពុជានិងបកប្រជាធិបតេយ្យមូលដ្ឋានបានធ្វើសន្និសីទសារព័ត៌មានរួមគ្នាដើម្បីរួបរួមកម្លាំងអ្នកប្រជាធិបតេយ្យចូលរួមការបោះឆ្នោតដើម្បីប្រកួតប្រជែងជាមួយនឹងបកកណ្ដាលអំណាចនៅក្នុងឆ្នាំ2023ខាងមុខនេះប៉ុន្តែនៅពេលនេះសម្ព័ន្ធភាពនេះកំពុងឈ្មោះទៅរកការរួបរួមជាមួយបកដទៃទៀតឲ្យកាន់តែធំជាងពេលបច្ចុប្បន្ននេះ